្រាប់ឡាអ្នកក្នុងពេលនេះអ្នកសិទ្ធិភាពនៃការបិទនេះនៅប្រតិភពរបស់ជាការពុទ្ធវិទ្យានៅក្រឹមសាសនាចំពោះគុណរបស់ព្រះសង្ឃពុទ្ធក៏បានប្រព្រឹត្តទៅគូជាទីព្រះសង្ឃគូជាទីចម្រើនចិត្តនៃសង្ឃរបស់អង្គទាំងអស់ក៏ដូចជាញោមប្រព្រឹត្តរបស់ព្រះសង្ឃគ្រប់ទីសូមអរគុណចិត្តព្រះសង្ឃដែលបានថ្ងៃនៃការចូលប្រសាទរបស់ព្រះពុទ្ធសង្ឃដែលមានប្រមាណ700ព្រះអង្គក្នុងវត្តគ្រប់វត្តទាំងនេះតាមចិត្តអីលោកប្រពន្ធប្រពន្ធនៃសំខាន់មោលទេពីបន្តអំពីការគោរពជាប្រតិទូចសូមមន្តគ្រូចតុកក៏លើកអាសនៈទី4នៅតែបន្តគណៈបានសំប្រពន្ធអង្គព្រះវត្តអាយុវត្តអង្គនៃទូជាតាមបានទៅស្វាគមន៍រកពួកថាតក្កតែទៅទៅគ្រប់គ្រូព្រះអង្គចេះពន្យល់មកខាងមុខខាងទៅទៅអាចយើងទៅទៅ